សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីនិងអ្នកកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរំភើបចិត្តណាស់ឪពុកសិលីគូគំនូផ្ទាល់ដៃជូនលោកអុកញ៉ាដួងឆាយតែទទួលបានមកវិញនៅកាដូដ៏ធំមួយចាតើកាដូនោះគឺជាអ្វីយ៉ាងតាមដានព័ត៌មាននេះទាំងអស់គ្នាប្អូនប្រុសថុចសិលីនិងប្អូនប្រុសថុចសិទ្ធ្យាត្រូវបានមហាជនជាច្រើនប្រកាសជួយបន្តបន្តទាំងការសិក្សានិងផ្គត់ផ្គង់ចំណាយប្រចាំថ្ងៃចំណាយឪពុកម្ដាយរបស់ក្មេងប្រុសដែលល្បីឈ្មោះព្រោះចេះច្រើនភាសានោះក៏បានជំនួយដូចគ្នាបន្ទាប់ពីលោកអុកញ៉ាដួងឆៃប្រកាសជួយការសិក្សារហូតដល់ចប់មហាវិទ្យាល័យឪពុកម្ដាយសិលីមានការរំភើបចិត្តយ៉ាងខ្លាំងនឹងគូគំនូមួយផ្ទាំងជូនលោកអុកញ៉ាវិញហើយមុននេះបន្តិចលោកអុកញ៉ាដួងឆៃបានបង្ហោះរូបទទួលគំនូយ៉ាងស្រស់ស្អាតពីឪពុករបស់សិលីនិងសរសេរបញ្ជាក់ថាអរគុណដល់ឪពុកក្មួយសិលីដែលបានជូនកាដូផ្ទាំងគំនូរគូដោយផ្ទាល់ដៃសម្រាប់ផ្ទះថ្មីខ្ញុំដោយមើលឃើញថាគាត់ខ្វះមធ្យោបាយធ្វើដំណើរនឹងជូនកូនទៅរៀនខ្ញុំនឹងជូនកាដូម៉ូតូថ្មីមួយគ្រឿងជូនដល់គាត់ចានេះគឺជារូបភាពក៏ដូចជាសេចក្តីបញ្ជាក់របស់លោកអុកញ៉ាដួងឆៃបន្ទាប់ពីឪពុករបស់សិលីបានជូននូវរូបគំនូរមួយផ្ទាំងដ៏ស្រស់ស្អាតនេះដល់លោកអុកញ៉ាលោកអុកញ៉ាក៏បានផ្ដល់ជូននូវកាដូមួយគឺម៉ូតូមួយគ្រឿងសម្រាប់ទុកឲ្យគាត់ធ្វើដំណើរទៅណាមកណាក៏ដូចជាជូនកូនទៅរៀនផងដែរចាលោកអុកញ៉ាពិតជាមានទឹកចិត្តល្អមែនទែនមិនត្រឹមតែជួយដល់កូនកូនទាំងពីររបស់គាត់ឲ្យបានចូលរៀនបានចប់មហាវិទ្យាល័យនោះទេឥឡូវនេះថែមទាំងបានទិញកាដូជាម៉ូតូមួយគ្រឿងជូនដល់គាត់ទៀតផងគឺពិតជាទឹកចិត្តល្អខ្លាំងណាស់មួយរយៈពេលចុងក្រោយនេះបងប្រុសសិលីនិងបងប្រុសសច្ចាត្រូវបានល្បីមិនថានៅក្នុងប្រទេសយើងនោះទេក៏មានប្រទេសជាច្រើនបានចុះផ្សាយពីបងផងដែរពីព្រោះថាបងមានសមត្ថភាពខ្ពស់មិនងាយនឹងនរណាអាចចងចាំរហូតទៅដល់ជាង10ភាសាបែបនេះនោះទេឥឡូវយើងងាកមកមើលនៅរូបភាពនេះវិញយើងឃើញថាពិតជាស្រស់ស្អាតខ្លាំងណាស់គាត់គូឡើងរចនាពីប្រាសាទខ្មែរយើងចាគឺមានរូបព្រំមុខ4ក៏ដូចជាមានទឹកហូរអមទៅដោយព្រៃឈើយ៉ាងស្រស់ស្អាតទៀតផងចាហើយតកតងនឹងព័ត៌មាននេះក៏សូមបញ្ចប់ទៅត្រឹមនេះផងដែរអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមគោរពលា